大家好，ជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នា欢迎来到我们的课文សូមស្វាគមន៍មកដល់មេរៀនរបស់យើងទៀតណាតោះ好现在我们来读课文ឥឡូវនេះពេលយើងមកអានមេរៀន老师解释课文课文给大家听老师បញ្យល់មេរៀនដល់អ្នកទាំងអស់គ្នាស្ដាប់តោះជាអ្នកឬឬអិនរិនឬអិនរិនស្រីមួយស្មារិនទី2រិនទី3រិនទី4ខ្លាំងរិនពេលនេះសត្វស្រី2យើងអានមករិនជាអ្នកស៊ឺស៊ឺអានសានស៊ឺអានសានសំឡេងទី1ស្មាសានទី2សានទី3សានទី4ខ្លាំងសានពេលនេះសត្វនៅក្នុងសំឡេងទី1យើងអានមកសាន ចេះអ្នកឬឬអិនរិនសំឡេងទី2រិនរិនដូចគ្នារិនមនុស្សស្រាប់រៀនណាមុខមកដល់គ្នាតោះជាអ្នកហហអៃហាយហអៃហាយសំឡេងទី1ស្មាហាយទី2ហាយទី3ហាយទី4ខ្លាំងហៃពេលសំឡេងទី3យើងអានមកហាយចឹងពេលនេះយើងអានបញ្ចូលគ្នាថារិនសានរិនហាយរិនសានរិនហាយពេលថារិនសានរិនហាយហ្នឹងគឺបកប្រែថាមនុស្សច្រើនក៏កមនុស្សច្រើនក៏កមែនហាអូថាយើងឃើញពី3នាក់ធម្មតាស្រាប់វាលើសពី5នាក់វាលើសពី10នាក់កាន់តែច្រើនទៅច្រើនទៅរោមអ៊ូអញ្ចឹងណាបងប្អូនគ្នា អញ្ចឹងថាថៃនឹងមនុស្សច្រើនមែនចាពីអាមនុស្សច្រើនកកអាមនុស្សរោមអ៊ូហ្នឹងគឺនិយាយភាសាចិនថា人山人海人山人海ហ្នឹងគឺមនុស្សច្រើនកកមនុស្សអ៊ូអហ្នឹងណាអញ្ចឹងនៅទីនេះធ្វើអ្វីហេតុអ្វីមានមនុស្សច្រើនកកអញ្ចឹងអានេះប្រយោគដែលស៊ឺដាក់ឲ្យបងប្អូនទាំងអស់គ្នាមានថានៅកន្លែងនោះមានអីនៅទីហ្នឹងមានអីបានមានមនុស្សច្រើនកកអញ្ចឹងណាឬក៏នៅទីហ្នឹងធ្វើអ្វីបានមនុស្សច្រើនកកបង្កើតជាប្រយោគចិនលស៊ឺស្អាពីរៀនរួចទេអញ្ចឹងពេលថាមនុស្សច្រើនកកនិយាយថា人山人海អូមកដល់នេះព្រឹក5នឹងប្រព័ន្ធទី158ណាយើង scan ពី157មកស្ដាប់សលេងនៅស្ដាប់សលេងនេះ scan ពី157មកគេ scan មានសលេងចិនអានស្ដាប់ឲ្យបងប្អូនគ្នាមេរៀនថ្ងៃនេះគឺពាក្យដែលពាក់ព័ន្ធដដែលណា相关单词ពាក្យដែលពាក់ព័ន្ធនេះ人山人海ពាក្យទី1តោះពាក្យទី2មកដល់គ្នាចេញនេះហហអូហហអូហសលេងមួយស្មើហទី2ហទី3ហទី1ខ្លាំងហពាក្យនេះសលេងទី4នឹងអានមកហជាអ្នកជឺជឺអងចងជឺអងចងជឺអងចងសលេងមួយស្មើចងទី2ចងទី3ចងទី1ខ្លាំងចងពាក្យសលេងទី1អានមកចងជាអ្នកផផអិនភិនផអិនភិនផអិនភិនសលេងមួយស្មើភិនទី2ភិនទី3ភិនទី4ខ្លាំងភិនពាក្យសលេងទី3យើងអានមកភិន化妆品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 ហ្នឹងមកប្រែថាផលិតផលតុបតែងខ្លួនឬក៏គ្រឿងសំអាងមានន័យថាអាក្រែមម្សៅលេអីផ្សេងផ្សេងបែបធ្វើខ្លួនមនុស្សស្រីឬក៏អីហ្នឹងដែលគេហៅថាអាផលិតផលតុបតែងខ្លួនហ្នឹងគឺនិយាយភាសាចិនថា化妆品化妆品ផលិតផលតុបតែងខ្លួនឬក៏គ្រឿងសំអាងដូចលេដូចម្សៅអីណាបងប្អូនទាំងអស់គ្នាអញ្ចឹងនិយាយបានពាក្យថា化妆品បកប្រែថាបានពីរទី1ផលិតផលតុបតែងខ្លួនក៏បានឬក៏គ្រឿងសម្អាងក៏បានតោះមើលប្រយោគទាំងអស់គ្នាបងប្អូនទាំងអស់គ្នាខ្ញុំចង់ទៅប្រទេសចិនមើលរោងចក្រផលិតផលតុបតែងខ្លួនប្រយោគចិនណាបងប្អូនទាំងអស់គ្នាថ្ងៃមុនមានបងស្រីម្នាក់ក៏សួរលឺពាក្យហ្នឹងឥឡូវនឹកឃើញប្រយោគហ្នឹងបង្កើតដល់បងប្អូនទាំងអស់គ្នាតែម្ដងទៅខ្ញុំចង់ទៅប្រទេសចិនមើលរោងចក្រតុបតែងខ្លួនតោះបងប្អូនទាំងអស់គ្នាចូលពាក្យទី3នេះពាក្យទី3ណាតោះពាក្យទី3ទាំងអស់គ្នា价格不合理ពាក្យទី3ជាអ្នកជីជីអេជាសលេងទី1ជាទី2ជាទី3ជាទី4ខ្លាំងជាពាក្យនេះសិននៅទី4នឹងអានថាជាជាអ្នកកកកកកសលេងទី1កទី2កទី3កទី4ខ្លាំងកពាក្យនេះស្ថិតនៅក្នុងសំឡេងទី2យើងអានមកកជាកពូពូសលេង1ខ្លាំងពុរៀនហើយណាបងប្អូនគ្នាហហសលេងទី2ហលីលីសលេងទី3លីឃ្លាក្នុងនេះសិតតែរៀនហើយទាំងអស់គាត់តែយកគុំចូលគ្នាចេញន័យផ្សេងហ្នឹងមិនថាភាសាចិនទៅមកទៅមកអញ្ចឹងបងប្អូនទាំងគ្នា价格不合理价格不合理价格不合理。